ទាវអភិបាលនៃគណៈអភិបាលខេត្តបៃលិន និងមន្ទីរអប់រំយុវជននិងកីឡា ក្រុមផ្នែកដីនៅខេត្តបៃលិនមានសមាជិកដីតុកចំនួន 54 នាក់ ស្ត្រី 24 នាក់ មកពីកងបន្ត ក្រុមប្រកួតក្រុមផ្នែកដីនៅខេត្តបៃលិន ក្រុមផ្នែកដីនៅខេត្តបៃលិនគឺរហ័សនាថាមរតកតូឡា បានកើតឡើងនៅថ្ងៃទី 1 ខែកក្កដា ឆ្នាំ 2025 ក្នុងការជួយឧបត្ថម្ភពីជំទាវអភិបាលនៃគណៈអភិបាលខេត្តបៃលិន និងមន្ទីរអប់រំយុវជននិងកីឡា ក្រុមផ្នែកដីនៅខេត្តបៃលិនមានសមាជិកដីតុកចំនួន 54 នាក់ ស្ត្រី 24 នាក់ មកពីកង